សាមកហង លឿនហើយលឿនម៉េះ សេវាកម្មតនលហាចឹងហ៎ អរគុណហើយអស់ម៉ាន មិនបាច់គិតលុយទេ តែកាត់លុយទៅខ្លួនឯងអ្នកលួយ មិនបាច់ទេមិនបាច់ទេខ្ញុំឲ្យសាទុកញ៉ាំមួយមួយភ័ក្រអីចឹង ទេកាត់លុយទៅ មិនបាច់ទេមិនបាច់ទេ ហើយអញ្ចឹងមិនចំណេញ អត់អីអត់អីទេអរគុណសាដែលនាំពុកម៉ាក់ទៅញ៉ាំអីនៅកន្លែងហ្នឹងរហូតហ៎ ចឹងអរគុណអញ្ចឹង ឥឡូវខ្ញុំទៅណា ចា ទៅណា បាយបាយញ៉ាំ ពីអ្នកហ្នឹងមានអីមួយគ្នាមែនស្រឡាញ់គ្នាមែន អត់មានទេ ហឹមបាត់មានអីមួយគ្នាមិនគេឲ្យ free ចា ថ្ងៃមុនគ្នាទៅញ៉ាំហ្នឹងហើយទៅជួយលក់គាត់តិចហ្នឹង មិនមិនត្រូវទៅជួយ ម៉ាក់គាត់ឈឺ គ្មានទេខ្ញុំប្រួយយើងមកដងឯងទៅមើលកនទៅដើរលេងយើងដែរទៅទេតែយើងទៅជួយលក់គេ ទេតែគ្មានស្អីទេណែទុកញ៉ាំហ្នឹង ស្រឡាញ់គេទៅដឹង អត់មានទេ តែមកវិញសិននិយាយគ្នាសិនហឹមបាក់ឃើញអត់មនុស្សដែលមានស្នេហាអញ្ចឹងហ្មងគាត់និយាយប៉ុណ្្នឹងសោះរត់បាត់ ឡ ឡូបងមានអីមែនបង សាថ្ងៃហ្នឹងទៅណីអត់ខ្ញុំចង់បួនសាទៅញ៉ាំអីបន្តិច មានអីបានតើបងអញ្ចឹងបើបងទៅដល់ហាងហើយចាំបោះ location ឲ្យខ្ញុំផងណាបង បាទសាបាយបាយណា ចាំខ្ញុំយូរឯងមែនបង ចាំយូរអីស្មានតែអត់មកតា ខ្ញុំថាមកខ្ញុំឲ្យ បងសុំមនុយមួយបងបាទអរគុណបងថ្ងៃហ្នឹងញ៉ាំអីញ៉ាំទៅទុកខ្ញុំអ្នកភេ បើចេះចេញម្នាក់ពាក់កណ្ដាលទៅ អត់កើតទេខ្ញុំអ្នកភេវិញ ដីទេពាក់កណ្ដាលម្នាក់ទៅ សុំភេតែម្ដងទេ ផែក៏ផែតែចាលើកក្រោយខ្ញុំអ្នកផែវិញណា OK OK ញ៉ាំអីចុះ ញ៉ាំត្រៀម បងអើយតាក់ផ្លែឈើមួយ យល់ដូចគ្នាបងខ្ញុំមានរឿងចង់ប្រាប់សា មានរឿងអីនិយាយមក អឺសន្យាថាកុំខឹងណា ចំមានរឿងអីដល់ថ្នាក់សន្យា អើយសន្យាសិនអត់ ទៅទៅសន្យាមានរឿងអីនិយាយមក ខ្ញុំអាចសុំស្រឡាញ់សាបានអត់ ឈួតទេអី ខ្ញុំដឹងថាខ្ញុំជាកូនអ្នកក្រខំមិនខអាមិនអាវត្រឹមជាអ្នកបុករហងតាមចិញ្ចាំថ្នល់គេមិនអាចស្រឡាញ់យើងបានទេ និយាយចប់នៅហ្នឹងនេះហាងកាហ្វេមកសារភាពអីប្រាប់គេនៅហ្នឹងមក សាប្រុងស្រឡាញ់ខ្ញុំហើយមែនអត់អរគុណណាស់ណាដែលទទួលយកស្ទាវដូចបង ហឹមបងស្ទៀវស្ទៀវមនុស្សដូចគ្នាតាបងហើយណាមួយស្ទៀវបងឯងស្ទៀវល្អស្ទៀវចេះរកស៊ីចិញ្ចឹមគ្រួសារចិញ្ចឹមម៉ាក់ប៉ាមើលថែម៉ាក់ប៉ាតែប៉ុណ្្នឹងបាន